បាទសូមអនុញ្ញាតនឹងគ្រប់ជំរាបសួរពុកម៉ែបងប្អូនទាំងអស់តាលីយមនិងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទ យោងតាមសេចក្តីប្រកាសព័ត៌មានរបស់រាជរដ្ឋាភិបាលនៅថ្ងៃទី26ខែមិថុនាឆ្នាំ2021នេះស្ដីសេចក្តីណែនាំរបស់រដ្ឋបាលអំពីវិធានការបន្ថែមដើម្បីបន្តគ្រប់គ្រងផលប៉ះពាល់វិស័យសំខាន់នៃសេដ្ឋកិច្ចនៅក្នុងបរិខានៃវិបត្តិការស្ដារនិងជំរុញកំណើនសេដ្ឋកិច្ចកម្ពុជា ក្នុងកំឡុងនឹងក្រោយពីវិបត្តិនៃជំងឺកូវីដ-19ដោយមើលឃើញថាស្ថានភាពនៃជំងឺកូវីដ-19នៅតែបន្តវិវត្តខ្លួនគួរឲ្យបារម្ភតាមរយៈវិវត្តខ្លួនថ្មីវីរុសបំលែងខ្លួនក្នុងនោះយោងតាមសេចក្តីប្រកាសនេះរាជរដ្ឋាភិបាលកម្ពុជាសម្រេចបន្តផ្តល់ជំនួយប្រាក់ឧបត្ថម្ភដល់កម្មករ វាយោគជិតដែលបានបំរើការងារក្នុងវិស័យកាត់ដេរវាយភ័ណ្ឌស្បែកជើងផលិតផលធ្វើដំណរនិងកាបូបចំនួនទឹកប្រាក់40ដុល្លារក្នុងមួយខែបន្ថែមទៀតបន្ទាប់ពីរោងចក្រសាគ្រាសនិងអាជីវកម្មក្នុងវិស័យកាត់ដេរវាយភ័ណ្ឌស្បែកជើងផលិតផលធ្វើដំណើរកាបូបនិងវិស័យទេសចរណ៍ ទទួលបានលិខិតអនុញ្ញាតឲ្យព្យួរកិច្ចសន្យាការងារនិងលិខិតអនុញ្ញាតឲ្យពន្យាការព្យួរកិច្ចសន្យាការងារពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រោយពីបានបំពេញតាមលក្ខណៈវិធិឆ័យនិងលក្ខណ្ឌនៃការព្យាកិច្ចសន្យាការងាររាជរដ្ឋាភិបាលនឹង បន្តផ្តល់ប្រាក់ឧបត្ថម្ភ40ដុល្លារសរុបអាមេរិកក្នុងមួយខែសម្រាប់កម្មករវិនិយោគជិត1នាក់ដែលបំពេញការងារក្នុងវិស័យកាត់ដេរវាយភ័ណ្ឌស្បែកជើងផលិតផលធ្វើដំណើរនិងកាបូបសម្រាប់រយៈពេល3ខែបន្ថែមទៀតពីខែកក្កដាដល់ខែកញ្ញាឆ្នាំ2026នេះម្ចាស់រោងចក្រសហគ្រាសក្នុងវិស័យនេះត្រូវបន្ថែមចំនួន30 ដុល្លារអាមេរិកសម្រាប់កម្មករវិនិយោគជិត1នាក់ជាសរុបកម្មករវិនិយោគជិត1នាក់ទទួលបានប្រាក់ 70ដុល្លារសរុបអាមេរិកក្នុងមួយខែបន្តផ្តល់ប្រាក់ឧបត្ថម្ភ40ដុល្លារក្នុងមួយខែជូនកម្មករវិនិយោគជិតដែលបំពេញការងារក្នុងវិស័យទេសចរណ៍សន្តិការគារផ្ទះសំណាក់ភោជនីយដ្ឋាននិងភ្នាក់ងារទេសចរណ៍សម្រាប់រយៈពេល3ខែបន្ថែមទៀត ពីខែកក្កដាដល់ខែកញ្ញាឆ្នាំ2026សហគ្រាសនិងអាជីវកម្មក្នុងវិស័យទេសចរត្រូវរួមចំណាយតាមគោលការណ៍ស្ម័គ្រចិត្តនិងតាមលទ្ធភាពជាក់ស្ដែងបន្ថែមលើអ្វីដែលរាជរដ្ឋាភិបាលបានបន្តផ្តល់ជូនបន្តលើកឡើងការបង់ពន្ធប្រចាំខែប្រចាំគ្រប់ប្រភេទចំពោះសន្តិការទេសសំណាក់ភោជនីយដ្ឋាននិងក្រុមហ៊ុនភ្នាក់ងារទេសចរ ដែលបានចុះបញ្ជីជាមួយអគ្គនាយកដ្ឋានពន្ធដារនិងមានសកម្មសភាពជីវកម្មក្នុងរាជធានីភ្នំពេញខេត្តសៀមរាបខេត្តព្រះសីហនុខេត្តកែបខេត្តកំពតក្រុងបាវិតនិងក្រុងប៉ោយប៉ែតសម្រាប់រយៈពេល3ខែបន្ថែមទៀតពីខែកក្កដាដល់ខែកញ្ញាឆ្នាំ2026អាជីវកម្មទាំងនោះនៅតែមានកាតព្វកិច្ចដាក់លិខិត ប្រកាសពន្ធអាករនិងប្រើប្រាស់ប្រព័ន្ធអនឡាញសម្រាប់គ្រប់គ្រងអាជីវករលើតម្លៃបន្ថែម EVT ជារៀងរាល់ខែក្នុងរំឡុងពេលនៃការលើកលែងនេះបន្ថែមអភ័យទោសបន្តលើការលើកលែងការបង់វិភាគទានរបបសន្តិសុខសង្គមផ្នែកហានិភ័យការងារ និងផ្នែកថែទាំសុខភាពនៃមេឡាជាតិសន្តិសុខសង្គមក្នុងកំឡុងពេលជួអាជីវកម្មឬក៏ផ្អាកដំណើរការអាជីវកម្មបន្តពន្យាការចាប់ផ្ដើមអនុវត្តរបបសន្តិសុខសង្គមផ្នែកសាធ
ធារណៈរយៈពេល6ខែបន្ថែមទៀតគឺរហូតដល់ដំណាច់ខែធ្នូឆ្នាំ2021ការពន្យារពេលនេះនឹងត្រូវផ្អែកលើការវាយតម្លៃជាបន្តបន្ទាប់នៅស្ថានភាពសង្គមសេដ្ឋកិច្ចជាក់ស្ដែងបាទឥឡូវនេះសម្ដេចបាទលោកចូហ៊ុនសែនបានប្រកាសបាទប្រាក់ឧបត្ថម្ភចំពោះវាកម្មករកម្មការនិយោជកបាទចំនួនមក40ដុល្លារពីលើបន្ថែមបាទបាទព័ត៌មានមានតែប៉ុណ្ណេះសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like បាទ Subscribe និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា។